នៅក្នុងវីដេអូមុនគឺខ្ញុំបាននិយាយចំនួន6ចំណុចហើយទាំង6ចំណុចនោះគឺមានចំណុចមួយគឺខ្ញុំនិយាយពីការធ្វើទីផ្សារជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំបាទម្ដងទៀតនៅក្នុងវីដេអូថ្ងៃនេះហើយថ្ងៃនេះមកចេញមុខផ្ទាល់ម្ដងទៀតដោយសារតែខ្ញុំអត់ចង់ឲ្យបងប្អូនទាំងអស់គ្នាឃើញតែមាន់របស់ខ្ញុំចំនួន6 7ក្បាលនឹងជារៀងរាល់ថ្ងៃនោះទេតែខ្ញុំនិយាយផ្ទាល់នៅក្នុងថ្ងៃនេះមួយវីដេអូនេះទៀតគឺដោយសារតែមានបងប្អូនយើងខមមិនសួរខ្ញុំដោយសារតែខ្ញុំបានផុសនៅក្នុងវីដេអូមុនដែលខ្ញុំផុសចំនួន6ចំណុចហើយទាំង6ចំណុចនោះគឺមានមួយចំណុចគឺតាក់ទងទៅនឹងការធ្វើទីផ្សារអញ្ចឹងណាហើយដូចបងប្អូនដឹងស្រាប់ហើយចំណុចនៃការធ្វើទីផ្សារនេះគឺខ្ញុំបាននិយាយតាក់ទងទៅនឹងអឺភាពជោគជ័យនៅក្នុងការចិញ្ចឹមមាន់ប្រសិនបើយើងចង់ឲ្យការចិញ្ចឹមមាន់របស់យើងទទួលបានជោគជ័យទាល់តែយើងចេះធ្វើទីផ្សារទៀតហើយក៏មានបងប្អូនយើងខមមិនសួរថាប្រសិនបើគាត់ជាអ្នកចិញ្ចឹមមាន់ថ្មីហើយគាត់អត់ចេះធ្វើទីផ្សារតើយើងត្រូវធ្វើទីផ្សាររបៀបម៉េចឲ្យខ្ញុំជួយប្រាប់ពីរបៀបនៃការធ្វើទីផ្សារនៅក្នុងការលក់ដូរមាន់របស់គាត់អញ្ចឹងណាអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺខ្ញុំនឹងប្រាប់ចំណុចខ្លះៗដែលខ្ញុំបានដឹងក៏ដូចជាខ្ញុំធ្លាប់ឆ្លងកាត់កន្លងមកថានៅពេលដែលខ្ញុំចិញ្ចឹមមាន់កើតតើខ្ញុំត្រូវធ្វើទីផ្សារម៉េចដើម្បីឲ្យមានម៉ួយមករទិញមាន់របស់ខ្ញុំច្រើនក៏ដូចជាដើម្បីឲ្យមាន់របស់ខ្ញុំនឹងនិយាយទៅគឺអត់សល់លក់ដាច់បាទលក់ដាច់មករហូតដល់ធ្វើឲ្យយើងថារមន់លក់ឲ្យម៉ួយអត់ទាន់ណាបាទអញ្ចឹងអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់ទេប៉ុន្តែបើជាក់ស្ដែងបងប្អូនដឹងយ៉ាងណាបងប្អូនជួយខមមិនបន្ថែមមកខ្ញុំបាទផងគ្រាន់ថាខ្ញុំនិយាយជាបទពិសោធន៍របស់ខ្ញុំឯណាបាទអញ្ចឹងសម្រាប់ការធ្វើទីផ្សារវាមានច្រើនបាទអញ្ចឹងការធ្វើទីផ្សារតាមរយៈទី1យើងការផុសនៅក្នុង Channel YouTube ក៏បានផុសនៅក្នុង Facebook របស់យើងក៏បានអញ្ចឹងសួរថាតើការធ្វើទីផ្សារតាមរយៈការផុសយើងផុសវាមិនឧទាហរណ៍ថានៅពេលដែលយើងចិញ្ចឹមមាន់តើយើងចិញ្ចឹមមាន់ហ្នឹងយើងចិញ្ចឹមប្រភេទមាន់មិនបើយើងចិញ្ចឹមប្រភេទមាន់អឺសាច់អញ្ចឹងប្រភេទមាន់សាច់បើនៅខាងខ្ញុំគឺអត់ខ្វះម៉ួយទិញទេបាទដោយសារអីមានម៉ួយគាត់ដើរទិញអញ្ចឹងយើងស្ទាក់ហៅគេទៅបើអត់មានអីពិបាកយើងចាំស្ទាក់ហៅគេឬក៏តំណតំណងថាតើម៉ួយហ្នឹងគាត់នៅភូមិណាឃុំណាអញ្ចឹងយើងតំណតំណងរកលេខទូរស័ព្ទតែហៅគេមកបាទបើខាងខ្ញុំគេដើរទិញអញ្ចឹងអត់ពិបាកទេសម្រាប់មាន់សាច់តែបើសម្រាប់មាន់ពងមានន័យថាសម្រាប់មាន់ដែលយើងលក់ប្រភេទពងមាន់ឬក៏កូនមាន់គឺយើងត្រូវធ្វើទីផ្សារតាមរយៈអីគឺតាមរយៈការផុសបាទការផុសហើយសួរយើងផុសវាមិនយើងផុសលក់យើងផ្សព្វផ្សាយឬក៏តាមរយៈមិត្តភ័ក្តិអីជាដើមថាតើមានបងប្អូនណាចង់ត្រូវការទិញកូនមាន់ឬក៏ទិញពងមាន់យកទៅភ្ញាស់គឺយើងមានប្រភេទពងមាន់សម្រាប់ភ្ញាស់មិនមែនថាយើងលក់ឲ្យគេមាន់យើងចិញ្ចឹមមាន់អត់មានឈ្មោះជន់ហើយយើងលក់ឲ្យគេយើងយកទៅគេភ្ញាស់អត់ញាស់អត់កើតទេបងប្អូនអញ្ចឹងយើងត្រូវទី1ស្មោះត្រង់ជាមួយគេទី2នៅពេលដែលយើងស្មោះត្រង់ហើយយើងលក់នៅក្នុងតម្លៃមួយដែលថាសមរម្យយើងក៏ចំណេញគេយកទៅក៏បានន័យថាក៏ទទួលយកបានអញ្ចឹងសម្រាប់បទពិសោធន៍របស់ខ្ញុំគឺខ្ញុំធ្វើបែបហ្នឹងតាមរយៈទី1ខ្ញុំតំណងជាមួយអ្នកស្គាល់ថាតើឧទាហរណ៍ថាខ្ញុំស្គាល់ខ្ញុំនៅភូមិកអញ្ចឹងខ្ញុំស្គាល់គេនៅភូមិខភូមិកភូមិខអញ្ចឹងទៅអញ្ចឹងខ្ញុំតំណងសួរថាតើនៅភូមិហ្នឹងមានម៉ួយទិញមាន់អត់បើសិនមកខ្ញុំចិញ្ចឹមមាន់ដូចខ្ញុំចិញ្ចឹមមាន់សាច់រងអញ្ចឹងអញ្ចឹងគេថាមានសុំលេខទូរស័ព្ទមកតំណងសួរបងត្រូវការមាន់អត់ខ្ញុំមានមាន់ប៉ុណ្ណេះប៉ុណ្ណេះមាន់ស្រែហើយអ្វីដែលសំខាន់តើមាន់ដែលយើងចិញ្ចឹមហ្នឹងអឺជាប្រភេទមាន់ដែលយើងចិញ្ចឹមធម្មជាតិឬអត់អញ្ចឹងនៅពេលដែលម៉ួយគេមកទិញមាន់របស់យើងនឹងបើទិញទៅមាន់របស់យើងស្គមក៏គេអត់សូវចង់ទិញរបស់យើងដែរហើយយកទៅហូបអត់ឆ្ងាញ់ក៏គេអត់ចង់ទិញដែរចង់និយាយចឹងពោះមាន់កន្លែងខ្លះគឺគាត់ចិញ្ចឹមគាត់ប្រើថ្នាំខ្លាំងណាបាទខ្ញុំដឹងពោះខ្ញុំធ្លាប់ឆ្លងកាត់ហើយបាទធ្លាប់ឆ្លងកាត់ហើយហើយដល់ពេលអញ្ចឹងខ្ញុំដឹងថាតើយើងត្រូវចាក់ថ្នាំបែបណាត្រូវម៉េចប៉ុន្តែខ្ញុំអត់ធ្វើទេដល់ពេលខ្ញុំអត់ធ្វើធ្វើឲ្យខ្ញុំគេហៅថាមានភាពថ្លៃថ្នូរមួយនៅក្នុងការចិញ្ចឹមមាន់ខ្ញុំតែងតែនិយាយខ្ញុំនិយាយនៅក្នុងវីដេអូមុនអញ្ចឹងដែរខ្ញុំថាខ្ញុំជាគ្រូបង្រៀនម្នាក់ដែលខ្ញុំចង់បង្រៀនផ្ដល់ចំណេះដឹងពេញលេញដោយអឺគេហៅថាដោយមនសិការរបស់ខ្ញុំខ្ញុំអត់ចង់ថាផ្ដល់ច្បោលទេអានឹងវីដេអូមុនណាអញ្ចឹងអាវីដេអូនេះគឺខ្ញុំនិយាយពីការធ្វើទីផ្សារអញ្ចឹងបើសិនបើយើងចង់ឲ្យមាន់របស់យើងទីផ្សាររបស់យើងដើរគឺយើងត្រូវស្មោះត្រង់ជាមួយភ្ញៀវបាទត្រូវស្មោះត្រង់ជាមួយភ្ញៀវថាតើមាន់របស់យើងយើងចិញ្ចឹមធម្មជាតិឬអត់បើយើងថាខ្ញុំចិញ្ចឹមធម្មជាតិខ្ញុំប្រឡែងឲ្យវាដើរស៊ីស្មៅស៊ីអីប៉ុន្តែខ្ញុំមានលាយចំណីលាយអីដាក់ខ្លះយើងប្រាប់ត្រង់តែដល់ពេលយើងជាក់ស្ដែងយើងបុកពឺតចំណីអ្នកកន្លែងខ្លះគេចាក់ថ្នាំទៀតណាបងប្អូន បាទគេដាក់ថ្នាំឲ្យផឹកនៅក្នុងទឹកទៀតអញ្ចឹងសួរថានៅពេលដែលយើងម៉ួយទិញយកទៅគាត់ហូបទៅសាច់មាន់លក្ខណៈខ្សោះខ្សោះអត់ឆ្ងាញ់អត់ជាតិគាត់ចង់ទិញរបស់យើងទៀតអត់គាត់ចង់ទិញទេប៉ុន្តែបើគាត់យកទៅហូបឆ្ងាញ់មានជាតិហើយគឺគាត់ចង់តែបានមាន់យើងទេហើយបើយកទៅស្កើមស្កើមស្លាំងស្លាំងសួរគាត់ចង់បានមាន់យើងអត់អត់ចង់ទេអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យទីផ្សាររបស់យើងដើរគឺយើងត្រូវពង្រឹងគុណភាពគេហៅថាពង្រឹងគុណភាពផលិតផលរបស់យើងសិនបាទពង្រឹងគុណភាពផលិតផលរបស់យើងបន្ទាប់ពីយើងពង្រឹងគុណភាពផលិតផលហើយយើងទំនាក់ទំនងដូចខ្ញុំនិយាយមិញអញ្ចឹងភូមិកភូមិខភូមិកយើងមិនដែលថាយើងមនុស្សម្នាក់នៅក្នុងភូមិស្រុកអត់ស្គាល់អ្នកណាសោះទេបាទចង់បញ្ជាក់អញ្ចឹងណាអញ្ចឹងយើងទំនាក់ទំនងទៅសួរនាំគេបាទសួរនាំតាមរយៈសួរនាំថាតើខាងហ្នឹងមានអីអត់មានលក់សូមមានទទួលទិញអត់អីអត់ទំនាក់ទំនងសួរគេទៅហើយមួយទៀតតាមរយៈម៉ួយដែលដើរទិញរាល់ថ្ងៃបាទអញ្ចឹងអានេះជាអ្វីដែលឆ្លងកាត់បទពិសោធន៍របស់ខ្ញុំដល់ពេលអញ្ចឹងខ្ញុំផុស YouTube ផងផុស Facebook ផងចឹងមានគេឆាតមកសុំទិញខ្ញុំច្រើនណាស់បាទសុំទិញមាន់អញ្ចឹងនឹងអាហ្នឹងគេហៅថាការធ្វើទីផ្សាររបស់យើងឯងហើយបើសិនបើយើងធ្វើទីយើងចំគេហៅថាលក្ខណៈលក់កូនណាលក់កូនអញ្ចឹងនៅពេលដែលយើងចង់ឲ្យរបស់យើងដាច់របស់យើងអឺនិយាយទៅលក់ដាច់គឺទី1យើងផុសលក់ទី2នៅពេលដែលយើងផុសហើយរកគេកំងទិញប្រហែលក្បាល10ក្បាល20ក្បាលឬ30ក្បាលយើងផ្ញើឲ្យគេនៅខេត្តណានៅភូមិណាឃុំណាស្រុកណានៅពេលដែលយើងផ្ញើឲ្យគេឲ្យច្បាស់ថាតើយើងផ្ញើមន់ទៅឲ្យគេពិតប្រកបអត់ព្រោះអ្នកខ្លះខ្ញុំធ្លាប់ឲ្យបងប្អូនខ្ញុំទិញមន់និយាយពីស្អាតបាទស្អាតណាស់នៅក្នុងរូបប៉ុន្តែដល់ជាក់ស្ដែងយកមកឡើងក៏ក្រិចមន់សក់ញក់ដូចនិយាយទៅដូចមន់គេហៅថាមន់ធ្លាក់ទឹកមន់ឈឺទឹកងើពីឈឺបាទហើយសួរថាគាត់ស្មោះត្រង់នឹងខ្ញុំអត់បានន័យថាគេមិនស្មោះត្រង់ទេហើយសួរខ្ញុំទៅទិញគាត់ទៀតអត់អត់ទេអញ្ចឹងយើងត្រូវស្មោះត្រង់ជាមួយគេទី1គឺមន់ដែលយើងលក់ឲ្យគេនឹងគឺល្អបាទមិនថាកូនមិនថាពងមិនថាមន់ធំទេបាទគឺប្រភេទមន់ល្អឲ្យច្បាស់ច្បាស់ថាល្អបាទហើយបើពងមន់ច្បាស់ថាក្នុងចំណោមពងមន់ដែលយកទៅទាំងអស់គឺភាគរយញាស់រហូតដល់80ទៅ90% 80%ចាប់ចាប់ពីនិយាយទៅ70 80%ឡើងគឺគេទទួលយកបានហើយមានណាច្រឡំយើងលក់ពងមន់ទៅឲ្យគេគេយកទៅភ្ញាស់លេងក្នុងពង10គ្រាប់ញាស់បានតែ5គ្រាប់សួរតែគេចង់ទិញរបស់យើងអត់ដោយសារអីដោយសារមកពីយើងគេហៅថាប្រកាសបាហ្នឹងអត់ត្រូវស្តង់ដារអត់ត្រូវបច្ចេកទេសបាទអញ្ចឹងយើងត្រូវធ្វើម៉េចពង្រឹងគុណភាពរបស់យើងសិនបាទគុណភាពរបស់យើងសិននៅពេលដែលគុណភាពរបស់យើងល្អហើយយើងផ្ដល់ទំនុកចិត្តឲ្យគេហើយយើងទទួលលុយពីគេយើងត្រូវស្មោះត្រង់មួយគេថាបើយើងគិតថាថ្ងៃហ្នឹងខ្ញុំរវល់ខ្ញុំអត់បានផ្ញើទៅទេបងអញ្ចឹងថ្ងៃស្អែកខ្ញុំនឹងផ្ញើទៅស្អែកឲ្យច្បាស់ថាផ្ញើទៅម៉ោងប្រហែលដល់យើងអត់ដឹងទេសំខាន់យើងផ្ញើទៅហើយបាទចង់បញ្ជាក់អញ្ចឹងណាអញ្ចឹងចំណុចហ្នឹងគឺជារឿងសំខាន់សម្រាប់អ្នកចិញ្ចឹមមាន់មិនថាមាន់សាច់ចិញ្ចឹមមាន់យកសុទ្ធចិញ្ចឹមមាន់លក់កូនតូចតូចទេបាទគឺយើងត្រូវតែទី1តំណងទី2ភាពស្មោះត្រង់ទី3គុណភាពផលិតផលរបស់យើងដែលលក់ចេញទៅហ្នឹងបាទអញ្ចឹងអានេះគឺជាបទពិសោធន៍ដែលខ្ញុំធ្លាប់ឆ្លងកាត់ខ្ញុំនិយាយបទពិសោធន៍តែជាក់ស្ដែងបងប្អូនធ្វើតាមរបៀបណាបងប្អូនអាចដូចថា comment នៅក្នុងវីដេអូរបស់ខ្ញុំមកបាទជួយបន្ថែមដល់ខ្ញុំផងព្រោះថាខ្ញុំចិញ្ចឹមមាន់សាច់ខ្ញុំអត់ដែរចិញ្ចឹមមាន់លក់កូនទេដល់អញ្ចឹងហើយក៏អត់ដែរចិញ្ចឹមមាន់លក់ពងដែរដល់អញ្ចឹងខ្ញុំអត់ដឹងទេតែគាត់ថាខ្ញុំធ្លាប់ទិញកូនពីគេទិញពងពីគេយកមកភ្ញាស់ពីមុនមកអញ្ចឹងហើយដល់ពេលទិញបាទិញអីពីគេមកតើគេអត់ស្មោះត្រង់មួយខ្ញុំអញ្ចឹងខ្ញុំឈប់ទិញអញ្ចឹងអាហ្នឹងគេហៅថាការរកស៊ីដោយមិនស្មោះត្រង់ហើយបាទដល់ពេលអញ្ចឹងសួរថាថ្ងៃក្រោយយើងទៅទិញរបស់គេទៀតអត់អញ្ចឹងអ្វីសំខាន់គុណភាពរបស់យើងល្អយើងតំណងយើងធ្វើទីផ្សារតាមរយៈការផុស YouTube Facebook ផ្សេងផ្សេងនិយាយទៅការធ្វើផ្សេងផ្សេងគឺអូខេហើយបើយើងចិញ្ចឹមមាន់សាច់មានអីទេព្រោះនៅដូចនៅខាងខ្ញុំខ្ញុំពិបាកនឹងប្រាប់បងប្អូនណាដោយសារខាងខ្ញុំមានម៉ួយដើរទិញអត់ខ្វះទេបាទម៉ួយដើរទិញឲ្យតែយើងមានយើងសុំលេខតែម្ដងទេប្រាប់គេថាបងមាន់ខ្ញុំមានហើយ1គីឡូជាងឡើងយើងទេប្រាប់គេគេមកចាប់ហ្មងបាទអានេះសម្រាប់មាន់សាច់នៅកន្លែងខ្ញុំហើយវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនដែរបងប្អូនមានតែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំបាទក៏សូមអរគុណដល់បងប្អូនទាំងអស់ដែលតែងតែតាមដាននិងគាំទ្រហើយបងប្អូនកុំភ្លេចជួយ like ជួយ share វីដេអូរបស់ខ្ញុំម្នាក់មួយក៏ដូចជា subscribe channel របស់ខ្ញុំម្នាក់មួយដើម្បីទទួលបាននូវវីដេអូថ្មីៗពីខ្ញុំបាទបាទហើយអឺប្រសិនបើបងប្អូនមានជាចម្ងល់បងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាន បាទហើយខ្ញុំនឹងធ្វើការបកស្រាយជូនទោះបីតិចតួចស្រួយស្ដើងគឺតាមចំណេះដឹងដែលខ្ញុំមានដូចខ្ញុំបញ្ជាក់អញ្ចឹងខ្ញុំជាអ្នកចេះអឺតិចល្មមដែរទេអញ្ចឹងខ្ញុំជួយបរៀនជួយបន្ថែមអ្នកដែលអត់ចេះសោះអញ្ចឹងណាបាទហើយបើបងប្អូនណាដែលចេះជាងខ្ញុំបងប្អូនអាច comment ជួយបន្ថែមមកដល់រូបខ្ញុំបាទផងបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទខ្ញុំបាទក៏សូមអរគុណសូមជម្រាបបាទ។